សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅទីបំផុតសាលីបានទៅដើរលេងក្រៅប្រទេសហើយគឺប្រទេសចាតើគាត់បានទៅប្រទេសណាឥឡូវនេះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2018កន្លងទៅថ្មីថ្មីនេះលោក K01 បាននាំប្អូនប្រុសថុយសាលីនិងថុយសិទ្ធ្យាទៅធ្វើលិខិតឆ្លងដែនព្រោះនឹងមានដំណើរកំសាន្តមួយទៅលំហែកាយទៅកាន់ប្រទេសថៃដោយមានការឧបត្ថម្ភពីសំណាក់កូនស្រីបង្កើតរបស់លោកខិតឈឿនតែម្ដងព្រមទាំងមានការរួមដំណើរទៅជាមួយជាច្រើនអ្នកផងដែរចំណែកមុននេះបន្តិចថុយសាលីថុយទិតឆានិងលោក K01 ព្រមទាំងភរិយានិងលោកខិតឈឿនដែលជាអគ្គនាយកបុរី KC និងផ្សារទំនើប KC ហើយក៏មានសមាជិកក្នុងគ្រួសាររបស់លោកជាច្រើនអ្នកទៀតបានចេញដំណើរទៅកាន់ប្រទេសថៃហើយដែលមានរយៈពេល4យប់5ថ្ងៃក្នុងការដើរលេងកំសាន្តនៅទីនោះនេះក៏ជាលើកទី1ហើយសម្រាប់ថុយសាលីក្នុងការធ្វើដំណើរទៅកាន់ប្រទេសថៃនេះបន្ទាប់ពីឃើញបែបនេះហើយបានធ្វើឲ្យមហាជនទូទៅសម្ដែងអារម្មណ៍រំភើបជាខ្លាំងព្រោះឃើញសាលីនិងទិតឆាមានឱកាសបានដើរលេងប្រទេសក្រៅជាមួយពាក្យជូនពរជាច្រើនសូមឲ្យមានសុវត្ថិភាពក្នុងដំណើរកំសាន្តទាំងអស់គ្នាចាគឺពិតជាសប្បាយចិត្តជំនួសបងប្អូនទាំងពីរអ្នកមែនទែនចាពីព្រោះថាបងប្អូនមានបំណងប្រាថ្នាចង់ដើរលេងក្រៅប្រទេសហើយពេលនេះដែរគាត់បានទៅដូចបំណងហើយគឺដើរលេងកំសាន្តនៅប្រទេសថៃដែលជាការឧបត្ថម្ភរបស់កូនស្រីបង្កើតលោកខិតឈឿនចាដែលគាត់គឺជាម្ចាស់បុរី KC និងម្ចាស់ផ្សារទំនើប KC ផងដែរយើងដឹងហើយថាកាលពីមួយរយៈមុននោះប្អូនប្រុសមានការល្បីល្បាញនៅក្នុងបណ្ដាញសង្គមមែនទែនហើយក៏មានអ្នកស្រឡាញ់ប្អូនប្រុសទាំងពីរអ្នកផងដែរពីព្រោះថាគេអាចនិយាយក៏ដូចជាស្ដាប់បានជាច្រើនភាសាផងដែរដែលតាក់ទងទៅនឹងការលក់ដូរនៅវត្ថុអនុស្សាវរីយ៍នៅតំបន់ប្រាសាទនោះអូនប្រុសពិតជាមានសំណាងមែនទែនយើងដឹងហើយថាប្អូនប្រុសត្រូវបានសប្បុរសជនជាច្រើនអាណិតស្រឡាញ់ជួយឧបត្ថម្ភជាសម្ភារៈក៏ដូចជាឧបត្ថម្ភថវិកានិងអាហារូបករណ៍ដើម្បីឲ្យប្អូនៗទាំងពីរនាក់បានរៀនចប់ចុងចប់ដើមដើម្បីចាប់យកជំនាញណាមួយដែលគេស្រឡាញ់មិនត្រឹមតែប៉ុណ្ណោះឥឡូវប្អូនប្រុសបានត្រូវលោកខិតឈឿនចាធ្វើការនាំក្មេងៗទាំងអស់ដើរលេងកំសាន្តនៅឯក្រៅប្រទេសឯណោះចាគឺបានជិះយន្តហោះហើយនឹងដើរលេងកំសាន្តនៅប្រទេសថៃថែមទៀតផងចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា